ជូនផ្កាអូនបងសន្យាជាមួយអូនថាថ្ងៃឆ្លងភ្ជុំធំបងនឹងនាំកូនបងទៅស្ដីអណ្ដឹងអូនឯណាអូនចាំណាទៅណាចាំបងអើយជួយកាលបងមិនឃើញពីណាគឺមានតែអន្សមចេកហើយនឹងអន្សមជ្រូកអត់ដែលឃើញពីណាគេវិញអន្សមមន់តានេះទៀតអញមករយៈនឹងឲ្យយើងໄຂផ្លៃមិនទេងើបចុះងើបចុះនិយាយរហូតឡើងមែនយកឡើងងងគាត់ដែរហ្នឹងហើយគាត់បាច់គាត់ប្រចាំទៅវត្តទេចាំទៅវត្តណានិយាយអីអូងើបចុះងើបចុះមើលគាត់មើលដែរមើលណារាល់ថ្ងៃឯងបាច់វត្តទេនិយាយរហូតដល់ម៉ោង4ភ្លឺអីថ្ងៃឆ្លងហ្នឹងឆ្លងធំអញ្ចឹងរៀបចំបាយទឹកនំចំណីអីគាត់ទៅវត្តជូនគាត់ទៅវត្តហើយតែយើងបានទៅបានគាត់ទៅនឹងដូនតាលែងចាំផ្លូវហើយខ្ញុំដឹងហើយតែខ្ញុំសងខ្ជិលសាក់ខ្ញុំវឹកឲ្យធំជូននឹងឯងទៀតអោអាសន្យាហ៎សន្យាសន្យាអីគេអើសន្យាបួយលោកអត់ទេអូនតយជាប់ពាក្យគេស្អែកហេគាត់ឯងឆ្លាញ់អូនតយអើអញសន្យាគ្នាហើយតែជាប់ពាក្យស្អែកអញមកកូនឯងយេស៊ូអុយបងនិយាយលេងហីនិយាយលេងហ្នឹងឯងមកសួរកូនគេហ្មេចក្តាមជុំហ្នឹងអាស្អែកខ្ញុំគិតថាឲ្យពួកឯងទៅវត្តទៅអីសិនទៅរៀបចំបាយនំចំណីឲ្យហើយទៅវត្តធ្វើបុណ្យធ្វើទានឲ្យបានបុណ្យឲ្យក្រាស់ក្រែលហើយមកដូនតាចាំផ្លូវជួបគ្នាហើយអញដឹកដៃយាយទៅវត្តដោយអត់ទេអូយចឹងមិនមែនថាយើងគេក៏គេមិនទទួលយើងដែរថាគេរវល់គេទៅវត្តឆ្លងជុំហើយគេមិនទទួលអញនិយាយមួយគេហើយអត់ទទួលមិនកើតចាំជុំហើយអត់កើតទេចុះជុំហើយហួរហួរទៅណាហួរសម្បត្តិអីហួរសម្បត្តិអីហួរសម្បត្តិមិនប្រាប់គេថាបងចាំជុំហើយចាំបងចូលសួរទៅបើអញនិយាយគ្នាហើយហើយថ្ងៃឆ្លងហ្នឹងចូលសួរកូនគេមិនក្តារជុំកាន់បិណ្ឌហ្នឹងឲ្យស្អែកឆ្លងធំកូនណាម៉ែតាម៉ែហ្នឹងក៏កូនគេមិនអោយដែរកូនគេរវល់គេទៅបន់ទៅទៀនគេទៅឆ្លងជុំអញនិយាយមកអោយមើលអញសន្យាគ្នាហើយលឹកជុំអីខ្វះពាក្យពេលសន្យាសន្យាចាំជុំហើយចាំចូលសួរអត់កើតហីអាចអញខុសហើយគេខឹងអញចាំជុំហើយរំឡងទៅវត្តឲ្យស្រួលបួលមកស្អាតបានបន់មកពេញចិត្តហើយចាំឆ្លងផុតស្អាតឡើងទៅចូលសួរអោយមកនិយាយតយអត់យល់ពាក្យសន្យាមកឆ្ងាយដែរសន្យាចុះអត់ទេឥឡូវចាំជុំហើយខ្ញុំចូលសួរអោយបើអំតយខ្ញុំក៏ពេញចិត្តគាត់ដែរគាត់នោះល្អហើយស្អាតសមមមអាចចែអស់ម៉ាណាក៏សួរក្នុងភូមិមិនអស់ម៉ាណាមិនអស់ម៉ាណាវាខុសប្រពៃនេះខុសទលឹមទលំវាអលបៃនេះណាគាត់អត់ឲ្យជុំចូលស្ដីដែរមិនដែលមែនហ្នឹងបើកាន់បិណ្ឌមួយបិណ្ឌពីរចេះទៅរួចអីចង់ឲ្យឆ្លងគេរវល់គ្រប់គ្នាហ្នឹងព្រមសិចខ្ពស់អាចារ្យក៏រវល់ដែរមិនថាយើងនេះគេរវល់ជាប់តែញ៉ាអញទេជាប់ឲ្យយកខ្ញុំជាប់តែញ៉ាអញមួយជាតយហ្នឹងទៅតែជុំឲ្យទៅឆ្លងស្អែកព្រមតិចខ្ពស់ព្រមមួយថ្ងៃអត់បានហើយអាមនុស្សនិយាយហ่าអញ្ចេះបាត់ដៃក្នុងដៃដែរអត់បងអីសន្យាមើលគេអត់ដឹងថាស្អែកឆ្លងហ្នឹងចាអញដឹងហ្នឹងហើយបានអញសន្យាហ្នឹងហើយឆ្លងហ្នឹងអើយបកាយខ្ញុំនេះចាំជុំឲ្យកូនចូលសួរអីចាំជុំឲ្យណាពុកចាំស្អែកតែចាំជុំឲ្យមកហូបអន្សមឯងធំល្អហ៎បងអើយខ្ញុំយកនេះទៅហៀបសិនចឹងឯងនាំគ្នាមិនរាច់ចិត្តចឹងហ៎យោចឹងបានថាណាក៏ដោយឲ្យកំអួត
ឯថាខ្លាំងហែម៉ែអូគេហែកំជាកូនបានហែបកើតបានហែកើតបានអាសាច់ឯឈាមហែអូនចិត្តគំនិតវាមិនអាចបកើតបានទេពីនៅទូចាវាចង់ទៅណាជូនទៅហើយហាមកចង់បានអីក៏ឲ្យថ្មីឯថ្មីសាច់ឯចង់ស៊ីមួនឯក្បាលមួនកមួនថ្លើមឯកោះបើវាឲ្យស៊ីឯទាំងខ្ទេចឲ្យតែវាហាដល់ឯងវិញហ៎ប្រាប់វា100ដងវាធ្វើមិនដឹងមិនឮឯតូចចិត្តណាអូអូណាអាឡូបងគេចូលស្ដីទៅដឹងអូនហើយអើយអូនឯងដាច់ចិត្តចូលបងណាអូនអូនណាញ៉ាប់បាត់មកបងផឹកស្រាដើម្បីបងភ្លេចអូនបងផឹកស្រាដើម្បីឲ្យគេអុយអេសុវងបាត់ហើយណាថៃអីហេតុអីពុកឯងអត់ថ្នាក់ហ្នឹងពុកណាគេញុំមកញុំណាញុំកូនពុកឯងហ្នឹងណាយាយអញមានកូនណាអូយអញមានកូនណាអញស្មានអញនៅកំឡោះអើយពុកអាយពុកថ្ងៃថ្ងៃឆ្លងធំគេពុកអាយថាទៅវត្តអីណាទៅវត្តណាទៅហើយកូនចាំខំរៀបបាយទឹកនំចំណីសឡផ្លែឈើធូបទៀនអន្សមយកទៅវត្តញ៉ាអញគ្មានវត្តទេអញគ្មានវត្តគ្មានវាណាទេណាទៅទៅទៅខ្ញុំទៅអត់យល់ពុកថ្ងៃឆ្លងចាស់ទុំគេទៅវត្តព្រៀតនោះគេផ្អើលពេញភូមិពេញទឹកពេញដីផ្អើលវត្តនោះគេធ្វើបន្តធ្វើទៀនការងាររបស់កូនគឺរៀបចំបាយទឹកនំចំណីជូនពួកឯងហើយទាំងផ្កាទាំងអីនេះធូបទៀនមកកំ ple លុយនេះសម្រាប់កសាងខ្លះសម្រាប់ចូលបច្ច័យប្រគេនមកសងខ្លះអញមិនចូលអញមិនកអញមិនកមកណាទេណាអូនពេះពួកឯងមកអោយពោមកអោយពោហើយញ៉ក់ខ្វល់តែសំខាន់ខ្ញុំបានធ្វើកតបកិច្ចកូនអស់ហើយតែពួកឯងមិនទៅវត្តពួកឯងដោះស្រាយជាមួយដូនតាទៅអញគ្មានដូនអញគ្មានតាតាឯងនិយាយមួយតាឯងទៅអញអត់មានតាខ្ញុំនៅតែអត់យល់ថ្ងៃឆ្លងធំភ្ជុំហើយហេតុអីក៏មកផឹកស្រវឹងឆ្ងល់ណាពុកម៉ែដូនតានៅចាំពេញវត្តហើយមកស្រវឹងទៅអត់រួចខ្ញុំអត់ដឹងទេសំខាន់ខ្ញុំជូនការងារខ្ញុំគឺរួចអស់ហើយពួកឯងទៅមិនរួចមិនរួចពួកឯងដោះស្រាយមកដូនតាខ្ញុំមកដឹងដោះទៅដូនតាឯងដោះទៅអើអញឡងអត់អញមិនស្លងចូលមកអាចជុំហើយក៏នៅផឹកអត់ទៅវត្តអូបែខ្លួនមកហើយចាំអញជួយគេអេកុំចំទៅអូយអញ
មានកូនមានចៅអីទេចូលសួរអូនគេចូលសួរអូនមែនប៉ិនអូនអត់យកគេទេចាំយកបង្ក្រូចឯងនោះណាស់ណាប់ចាត់តែយើងទៅវត្តកុំឲ្យហួងហាន់បាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចពើកម្លាំងបានបាកាលើសពីភេសជ្ជៈពើកម្លាំង